បាទគួរត្រីបងប្អូនបាទថ្ងៃនេះថ្ងៃអាទិត្យបាទគឺបែរថ្ងៃអាទិត្យក៏បានទនេបងប្អូនបាទដោយសារការងាររវល់បាទងាកឡើងបានទនេបន្តិចនាំកូនមកកាត់តោះគាត់ទៅមកមកបានឲ្យកូនកាត់3ដងហើយបាទខ្លួនឯងបាទកាលនេះបាទអត់បានកាត់ទេខ្លួនឯងកាលនេះពួកអីមកជាងរវល់ទៅបំទៀនសក់វែងដែរបានតែនិយាយត្រូវគ្នាមួយជាងឲ្យជាងកាត់ឲ្យកូនក៏បានអរគុណជាងជាងគាត់រវល់ញាប់ទៅបំទៅទៀនគាត់ហាងកាត់សក់កាត់បងប្អូនបាទអាស្ថិតនៅក្បែរផ្លូវនៅភូមិអីគេនៅភូមិគេបងទឹកហ្នឹងទឹកបាទភូមិអីភូមិផ្លាច់ព្រៃភូមិចង់បាទស្រុកសំដងខាតកាបាទនៅស្ថិតនៅផ្លូវចូលផ្លូវវាវត្តអង្គព្រៃបងប្អូនបាទពីផ្លូវវាចូលប្រហែលជា150ម៉ែត្របងប្អូនឃើញតូបកាត់សក់គាត់បងប្អូនបាទនៅដំបូងឃើញអាកន្លែងបងគាត់បាទលក់លុតខាកំពុងងន់បាទអាយតមកគឺដល់ឡើងទៅកាត់សក់បងប្អូនបងប្អូនបាទវាការងារគាត់លហូចហ្នឹងបងប្អូនបាទនេះថាអាទឹកនេះបានកាត់កក់ងាយឡើងមកអត់បានកាត់ទៀតហើយធ្វើម៉េចខ្លួនឯងបានកាត់អស់តបាអស់តកូនបានកាត់ទៅបាទទឹកខោជាងនេះជាងញ៉ាប់ទៅបងហ្នឹងអូទីកោកាត់ដល់តែអរគុណហ្នឹងណាបងប្អូននេះមើលមកមកប្រហែលមក5មក5ឡើងដល់បងប្អូនយើងដល់2 3នាក់បាទដល់2 3នាក់គ្រូចាំទៀតអញ្ចឹងមិនបែរអត់ដល់វិញខ្ញុំទេបាទបងប្អូនបាទគាត់ញ៉ាប់ទៅបន់មកអាប់ដេតជាងកែខាងអាប់ដេតរូបឡើងមិនសឹងបានដេកហ្មងទេអាប់ដេតគិតច្រើនអាប់ដេតមួយសក់ថ្មីបងប្អូនបាទជាងកាត់សក់មួយថ្ងៃបានប្រហែលជាប្រហែលណាអ្នកណាជាងបាទមួយថ្ងៃយើងបានប្រហែលអ្នកណាបាទតែមកជុំយើងបានប្រហែលបានមក20 30នាទីហ៎ហ៎ 20 នាទីបាទថ្ងៃធម្មតា20នាទីមួយថ្ងៃវាទៀតបងទៀនចូលឆ្នាំនេះបាយអីចឹងអត់បានទេបងខ្ញុំអត់បានគួយតាមមើលបាទនេះកាត់សក់ឲ្យអូនសក់កូនវែងពេកបងនិយាយត្រូវជាងរបស់ជាងឲ្យកាត់មុនឲ្យបើការងារយើងរវល់ទៅបានកាត់ឲ្យតែកូនព្រោះព្រោះតែមួយហ្នឹងអានអត់មានជាងឯងជាងត្រូវមានតែគាត់អត់ទៅជាអាប់ដេតឡើងសម័យក្មេងៗគាត់ជាងគាត់ប៉ិនថាអាប់ដេតអញ្ចឹងនាំមកដើម្បីឲ្យបានឲ្យកាត់កាត់ឲ្យគេយល់ថាមិនបានជាងកាត់ទៅឲ្យបាទនិយាយមែនអត់ក៏មិនសើចសំសើចបាទខ្ញុំកោខ្ញុំជាង10ក៏ជាង10ឆ្នាំបងប្អូនបាទតែមិនងាយក៏វល់ក៏កាត់សក់ឲ្យក៏មិនងាយកាត់ឲ្យហ្មងបាទនេះប្រព័ន្ធបាទប្រព័ន្ធគាត់បាទមុខបងគាត់គឺលក់ផ្លែផ្លែចាក់បាទទឹកបើបាទបងប្អូនបាទអូនថ្ងៃលក់បានប៉ុន្មានម៉ឺនអូនអូនអានេះឲ្យសាច់ចំណាញ់ទាំងដើមឬក៏ចំណាញ់សុទ្ធអូនអូទាំងដើមទាំងចំណាញ់អូនណាអីអ่ะទាំងណែដើរយីបោសាប់បាយណាបាទនេះកន្លែងបងគាត់បងប្អូនបាទកន្លែងខ្ញុំដូចខ្ញុំនិយាយវីដេអូមុនបងប្អូនបាទលក់3ឆ្នាំផ្ទះថ្ម25,000បងប្អូនបាទហ្នឹងវីដេអូមុនខ្ញុំធ្វើបាទខ្ញុំធ្វើអត់បានល្អបាទខ្ញុំខ្ញុំនេះនេះបាទនឹងចាំបាទនេះផ្ទះថ្មបាទ25,000បាទ25,000 5,000ហ៎